ដំណើរតំណងនៃសាច់រឿងក្នុងរូបដែលជាប់នៅលើសាលានេះបើសិនជាញោមចេះពុទ្ធប្រវត្តិបានដឹងថាល្អមើលតែបើអត់ចេះពុទ្ធប្រវត្តិបានត្រឹមតែមកមើលរូបស្អាតស្អាតគឺលែងមើលហ่ะខ្លះមកដល់ក្នុងសាលាមើលទៅរូបទេនេះជាងនេះគូស្អាតណាស់ណោះមើលព្រះដូចព្រះមែនតែនចាសាដូចព្រះមែនតែនប៉ុន្តែឃើញព្រះមែនតែនទេណាញោមមើលរូបព្រះនោះដូចព្រះមែនតែនអញ្ចឹងរូបស្អាតតែយើងអត់ដឹងតំណើតំណងរឿងអញ្ចឹងញាតិញោមមើលតំណើតំណងជុំវិញនៅក្នុងសាលាយើងទៅមានរៀបរាប់តំណើតំណងល្អណាស់តើពីខាងដើមឥឡូវយើងមើលពីខាងនោះពីខាងនោះប្រហែលជាខាងដើមហ្នឹងណាកន្លែងព្រះអង្គសុកន្លែងមេដាព្រះអង្គសុបិននិមិត្តនៅខាងនោះខាងឋានតុសិតណាញាតិញោមទេវតាអរតនីណាចឹងយើងមើលតំណើតំណងពីនឹងមកគឺរៀបរាប់សាច់រឿងពុទ្ធប្រវត្តិដែរញាតិញោមតារៀបរាប់ពុទ្ធប្រវត្តិជុំវិញនឹងរហូតដល់ព្រះបរិនិព្វានវិញថ្ងៃនេះចង់និមន្តព្រះគ្រូចារិកាសំដែងពុទ្ធប្រវត្តិតែម្ដងណាញាតិញោមចង់ស្ដាប់ពុទ្ធប្រវត្តិទេចង់គ្នាម៉ែនទេណាអញ្ចឹងឥឡូវយើងមើលតាមតំណើតំណងនឹងប្រគេនលោកគ្រូចារិកាដើម្បីសំដែងតេតិនក្នុងពុទ្ធប្រវត្តិនឹងគណៈសូមនិមន្តលោកម្ចាស់គ្រូចារិការៀបរាប់បច្ចៈពញ្ញុលមើលតណើលោកម្ចាស់បានសិក្សាធម៌អាច្រើនហើយឮថាក្នុងទីអារាមវត្តបង្រៀនធម្មវិន័យផងកាលណាបង្រៀនធម្មវិន័យបានន័យថាធម៌អានឹងគឺចេះច្រើនចឹងនិមន្តរៀបរាប់តំណើតំណងព្រះអង្គតាំងពីនៅនឹងឋានតោះសិតរហូតព្រះអង្គបានប្រសូតរៀបរាប់ដោយផ្ទៃពេលវេលាយើងបានអំណោយផលដល់ពេលប្រសូតឯរហូតដល់ការត្រាស់ដឹងនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធគឺការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណមិនចាំបាច់ពឹកស្ដារទេគណៈគឺរៀបរាប់លំមលំមអញ្ញាតញោមអាចយល់បានសូមរិទ្ធនានិមន្តសូមអនុមោទនាអ្នកបោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈអ្នកបោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈអ្នកបោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថុរតនតយស្សវន្តាមិខ្ញុំព្រះកណាសូមអ្នកបាសិកាក្រាបថ្វាយបង្គំឧទ្ទិសដៃចំពោះគុណនៃព្រះត្រៃរតន៍មានពុទ្ធរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដល់ក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រូមុនិបាឡោជួនកកដាដែលញាតញោមចង់ឃើញពុទ្ធៈតើពុទ្ធៈព្រះអង្គនឹងយ៉ាងណាឥឡូវញាតញោមបានឃើញហើយតស្មាធិសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រកណាប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលនិមន្តចូលរួមក្នុងការស្ដាប់ព្រះធម៌នៅក្នុងឱកាសវេលាពេលនេះនឹងសូមចម្រើនពរចំពោះញាតិញោមដែលអញ្ជើញមកអំពីទីចិត្តនិងទីឆ្ងាយគោលបំណងនោះគឺដើម្បីឃើញពុទ្ធៈរបស់លោកម្ចាស់នឹងឯងណា
តែពធមិនដឹងជាចង់ស្ដាប់ដែរឬក៏អត់ញាតិញោមចង់ស្ដាប់ពធណាណាចង់ឃើញទាំងពុភៈទាំងចង់ស្ដាប់ទាំងព្រះធម៌ណាណានៅក្នុងឱកាសពេលនេះលោកម្ចាស់រតនីខ្ញុំប្រកាសណាឲ្យសម្ដែងព្រះធម៌ដែលជាប់តេតិនទៅនឹងរូបគំនូរនៅក្នុងឱកាសពេលនេះមុននឹងបន្តិចលោកម្ចាស់សួរខ្ញុំតាថាសម្ដែងពីអីស្មានតែសួរឲ្យសម្ដែងខ្លួនឯងតាមពិតទៅឲ្យស្មានសម្ដែងម្ដែងស្មានថាសម្ដែងពីពុទ្ធវត្តលោកម្ចាស់ចាប់និមន្តថ្វាយឲ្យសម្ដែងពុទ្ធវត្តណាមខ្ញុំកណាតាមសម្ដែងពធតាមចំណេះចេះដឹងតិចតួចណាពីព្រោះការសិក្សាដែលជួបតទៅនឹងអំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធនោះអត់ជាបានជ្រៅជ្រះអីទេញាតិញោមដោយសារការសាងពភ្នោះហ្នឹងតិចតួចឥឡូវនេះកំពុងតែសិក្សាដោយញាតិញោមចឹងដែរណាប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទៅកើតនៅក្នុងឋានតោសិតហ្នឹងគឺព្រះអង្គសគត់អំពីជាតិជាប្រវេសិនដល់ណាបានទៅកើតនៅឋានតោសិតហ្នឹងឯងណាព្រះនាមសន្តុសិតទេវបុត្រណាស្ថិតនៅក្នុងឋានតោសិតហ្នឹងណាសោយនៅសម្បត្តិជាទិព្វញាតិញោមពុទ្ធបរិស័ទសម្បត្តិជាទិព្វរបស់ពពួកនីទេវតាណាញាតិញោមតែពេលក្រោយមកដោយមានការស្រែកនៅកោឡាហលអំពីសទ្ធាវិស័កមហាព្រំថានៅសល់មួយសែនឆ្នាំទៀតមានស្ដេចចក្រពតនៅសល់មួយសែនឆ្នាំទៀតមានពពុទ្ធត្រាស់ដឹងនៅសល់មួយសែនឆ្នាំទៀតមានពពុទ្ធសំដែងនៅមង្គលនៅសល់មួយសែនឆ្នាំទៀតមានពពុទ្ធសំដែងនៅមោនិយធម៌អីចឹងទៅណាណាហើយតើតែពេលស្រែកចឹងទៅធ្វើឲ្យពពួកទេវតា10000លោកធាតុនឹងឯងមានការភ្ញាក់ផ្អើលដោយសារថាប្រសិនណាពពុទ្ធត្រាស់ដឹងទើបបានស្ដាប់នៅពធទើបបានស្ដាប់នៅមង្គលតែមានកោឡាហោនោះនៅសល់មួយសែនឆ្នាំទៀតមានភ្លើងឆេះកាត់ទោះតែពេលចឹងទៅខ្លាចញាតិញោមខ្លាចភ្លើងឆេះកាត់ធម្មតាភ្លើងដូចឆេះមិនឆេះតែឋានយើងទេឆេះរហូតដល់ណាដល់ណីណាអញ្ចឹងទេស្រែកប្រកាសដល់ពពួកនៃទេវតាពួកនៃទេវតាក៏ភ័យរន្ធត់តក់ស្លុតដែរញាតិញោមបានរិះរោកមើលថាទេវបុត្រអង្គណាដែលត្រូវណែចុះចាប់បដិសន្ធិហើយបានត្រាស់ដឹងជាពពុទ្ធក៏ប្រមាណលើញាតិញោមបានដឹងថាមានព្រះទេវបុត្រមួយអង្គព្រះនាមសន្តុសតៈទេវបុត្រដែលឥឡូវនឹងគង់នៅនិថានតោសិតហ្នឹងបាននាំគ្នានឹងឯងទៅរតនីសន្តុសតៈទេវបុត្រហ្នឹងឲ្យចុះចាប់បរិសន្ធិនៅស្រុកមនុស្សនេះដើម្បីស្វែងរកនៅព្រះធម៌ណាដើម្បីស្វែងរកនៅព្រះធម៌បាននៅការត្រាស់ដឹងណាបាននៅការត្រាស់ដឹងអញ្ចឹងសំដែងព្រះធម៌ដល់ពពួកនៃបរិស័ទគ្រប់គ្នាណាឯងតើពេលរតនីអញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទសន្តុសតៈទេវបុត្រនឹងមិនទាន់ជាយល់ព្រមអីទេញាតិញោមប៉ុន្តែដោយឧបនិស័យណាឧបនិស័យហ្នឹងគឺការចុះចាត់បដិសន្ធិរបស់លោកផងនោះពេលនោះញាតិញោមមានអាការៈ5ប្រការកើតឡើងជាមុខចំពោះលោកណាពីមុនមកទេវបុត្រអត់ចេញញើសទេ
ណាទេវតាអត់ចេញញើទេតទៅពេលខាងក្រោយមកស្រាប់តែគណៈពេលដែលគេអរតនីហ្នឹងក៏ចេញញើញាតិញោមកើតមើលណាហើយមួយទៀតនោះអត់ណាមានបតីអត់សក់ណានៅមិនសក់ហើយតពេលមួយទៀតណាគ្រឿងប្រដាប់អង្គកាយរបស់លោកនឹងប្រែប្រួលទៅស្វិតសពូនអញ្ចឹងទៅណាញាតិញោមណាស្វិតសពូនអញ្ចឹងទៅហើយមិនអាចនឹងទ្រាំទ្របានក៏ប្រមាលមើលនៅលោកណាលោកទាំង5លោកទាំង5នោះណាដែលបញ្ចវិលោកណៈនោះណាដើម្បីរកនៅតកូលរកនៅមេដារកនៅប្រទេសរកនៅទ្វីបណាដែលសំគួរដល់ខ្លួនចុះចាប់បដិសន្ធិណាក៏ប្រមាលមើលទៅឃើញណាប្រមាលមើលនៅមេដាផងដែរណាក៏ប្រមាលឃើញទៅមានស្ត្រីម្នាក់ដែលខំបំពេញនៅធัวនឹងអស់ច្រើនណាស់ហើយញាតិញោមណាគឺនាងសរិមហាមាយានឹងឯងដែលបានបំពេញនៅបុណ្យកុសលច្រើនសំគួរជាពុទ្ធមេត្តាណាគឺជាមេត្តារបស់ពុទ្ធគឺជាមេត្តារបស់ពុទ្ធបរិស័ទដែលចុះចាប់បដិសន្ធិនៅក្នុងឧត្តរអញ្ចឹងទៅក្រោយពេលដែលប្រសូតនឹងឯងបានស្វែងរកនៅពធោះរួចចាក់ទីផុតទៅណាឃើញអញ្ចឹងទៅក៏ចុះចាប់បដិសន្ធិនៅក្នុងឧត្តរនៃព្រះនាងសរិមហាមាយាហ្នឹងណាមានមើលនៅតកូលមើលនៅទ្វីបហ្នឹងស្ថិតនៅក្នុងចម្ពូទ្វីបយ៉ាងនេះណាញាតិញោមមើលតកូលហ្នឹងមើលនៅតកូលហ្នឹងជាស្ដេចតកូលក្សត្រណាមិនអាចនឹងថាបើសិនណាមិនចុះចាប់បដិសន្ធិនៅក្នុងតកូលក្សត្រនៅក្នុងតកូលដតីទៅកាយចេញបុស្សហ្នឹងមិនសូវជាអស្ចារ្យទេតទៅពេលអញ្ចឹងទៅតទៅពេលចុះចាប់បដិសន្ធិនៅក្នុងតកូលស្ដាច់អញ្ចឹងទៅធ្វើឲ្យការចេញពោះនឹងអ្នកដតីដូចច្រើនទៅមានការសរសើរហើយក៏ងាយស្រួលក្នុងការបដិបត្តិទៅតាមលោកណាហ្នឹងគឺជាប្រវត្តិដែលលោកប្រមាលមើលណាញាតិញោមពុទ្ធបរិស័ទហើយសំគួរដល់អំពើដល់ជីវិតរបស់សត្វបើសិនចោលជាង100000ឆ្នាំ100000ឆ្នាំហ្នឹងក៏អត់ចុះចាប់បដិសន្ធិឯងហើយបើតិចជាង100ឆ្នាំហ្នឹងក៏អត់ចុះចាប់បដិសន្ធិដែរប៉ុន្តែចន្លោះហ្នឹងសត្វនឹងឯងមានអាយុប៉ុណ្ណឹងណាក៏ចុះចាប់បដិសន្ធិនៅក្នុងស្ត្រីណាគឺពុទ្ធមេត្តាព្រះនាមសរិមហាមាយាព្រះបិតាព្រះនាមព្រះបាទសរិសុទ្ធោទនៈនឹងឯងនៅក្នុងនគរកបិលផលណាក៏ធ្វើឲ្យព្រះនាមនឹងឯងមានសុបិននិមិត្តញាតិញោមឃើញញាតិញោមធម្មតាស្ត្រីខ្មែរយើងក៏មានខ្លះដែរឲ្យតែមានត្រូវមានពពោះអីចឹងហ្នឹងតាំងអីនិយាយថាខ្ញុំសក់ឃើញអញ្ចេះសក់ឃើញអញ្ចោះប្រទេសឥណ្ឌាស្រីស្ត្រីប្រទេសឥណ្ឌាសម័យនោះមានព្រះនាមស្រីមហាមាយាហ្នឹងអញ្ចឹងដែរញាតិញោមណាបានសុបិននិមិត្តឃើញមានទេវតាទាំង4ហ្នឹងក៏សែងយកទៅទាំងក្រែនិយាយអញ្ចឹងតែម្ដងញាតិញោមញាតិញោមសនុកស្ដាប់យកទៅទាំងក្រែទៅអញ្ចឹងទៅហើយនាំព្រះនាងហ្នឹងស្រង់ទឹកនៅក្នុងអាណោមតក្សាតក្ខស្រះអីចឹងទៅហើយក៏យកទៅដាក់លើប្រាសាទនេះប្រាសាទប្រាក់មានដំរីសនោះកាន់នៅផ្កាយឈូកពណ៌សយកមកថ្វាយយកមកអីចឹងទៅក្រោកឡើងភ្ញាក់ដើរញាតិញោមដោយសារការសុបិននោះវាដូចជាពិតពេកញាតិញោមពិតហាក់បែបដូចជាយកជាការបានហ្នឹងទៅយកតំណែងនោះទៅថ្វាយដល់ព្រះបាទសិរីសុទ្ធោទនៈហ្នឹងព្រះបាទសិរីសុទ្ធោទនៈដែលត្រូវជាព្រះស្វាមីបានហៅគ្រូទូទាយនឹងឲ្យមើលតើនិមិត្តនឹងយ៉ាងណា
ក៏បានទូទាយថាព្រះនាងនឹងមានបុត្រហើយហើយបរិយាចបុត្របរិយាចកុមារនេះណាបើសិនណាប្រសូតចេញអំពីអតោនៃព្រះនាងភ្លាមបើសិនចេញបួសបានត្រាស់ដឹងជាប្រពន្ធណាបើសិនដល់គ្រប់គ្រងនគរបានសោយរាជ្យជាស្ដេចចក្រពត្តិណាអាហ្នឹងគឺជាការសិក្សាអំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធណាញាតិញោមដែលតាមពីព្រះអង្គនៅជាសន្តុសិតៈទេវបុត្របន្តបន្ទាប់មករហូតដល់ប៉ុណ្ណឹងណាក៏ដឹងប្រកាសអញ្ចឹងទៅព្រះនាងនឹងឯងក៏មានការរក្សាគោឲ្យអស្ចារ្យណាញាតិញោមព្រះនាងអាចមើលឃើញព្រះអូរសនៅក្នុងផ្ទៃបានព្រះអូរសនឹងក៏អាចមើលឃើញព្រះនាងបានមានស្ដេចទេវតាទាំង4 100ថែរក្សាទៀតណាញាតិញោមរហូតបានរយៈពេល10ខែណែរយៈពេល10ខែព្រះនាងនឹងឯងគិតថាខ្លួននេះដល់ចិត្តដល់ពេលនឹងប្រសូតក៏សុំព្រះណាព្រះស្វាមីនឹងទៅនគររបស់ខ្លួនគឺនគរទេវតាហៈណែនគរទេវតាហៈសុំឲ្យធ្វើដំណើរចេញមកអញ្ចឹងទៅនឹងញាតិញោមពុទ្ធបរិស័ទធម្មតាស្ត្រីនៅប្រទេសឥណ្ឌាជានិយាមមិនដែលប្រសូតនៅក្នុងតកោរបស់ស្វាមីទេស្រើនតែទៅប្រសូតខាងតកោរបស់ខ្លួនហើយមួយទៀតជាពុទ្ធនិយាមអត់មានត្រូវការទៅប្រសូតនៅក្នុងនគរព្រះមាតាឬក៏ថានគរព្រះមាតាក៏អត់ដែរបានជាមកប្រសូតនៅពែកកណ្ដាលផ្លូវហ្នឹងណាពែកកណ្ដាលផ្លូវពេលទៅប្រសូតនឹងមានភាពអស្ចារ្យអាការៈ32ប្រការកើតមានណាញាតិញោមកើតមានចំពោះព្រះសម្មាសម្ពុទ្ធខណៈពេលដែលព្រះអង្គប្រសូតចាស់អំពីឧតោនៃព្រះនាងសិរិមហាវិហារនោះណាមានព្រំមានទេវតាបង្អោនមើលតូនទឹកត្រជាក់ទឹកក្តៅដើម្បីលាងជម្រះនៅមន្ទិលរបស់លោកទៀតណាញាតិញោមអស្ចារ្យអញ្ចឹងណាហើយគ្រាន់តែប្រសូតពុទ្ធភ្លាមនឹងឯងអាចនិយាយបានញាតិញោមអាចនិយាយបានក្មេងដតីញាតិញោមដែលឃើញប្រសូតភ្លាមចេះនិយាយដែរអត់ទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែប្រសូតភ្លាមចេះនិយាយពោលញាតិញោមណាសេតហើយមេស្មឹងលោកាសៈលើយើងនឹងឯងគឺជាមនុស្សដែលប្រសើរជាងគេនៅក្នុងលោកអកោអមេស្មឹងលោកាសៈអីជាដើមអញ្ចឹងទៅណាពោលប្រទាថាគ្រាន់តែប្រសូតភ្លាមញាតិញោមគាត់មើលណានេះគឺជាភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធណាហើយការកើតឡើងនៃព្រះសម្មាសម្ពុទ្ធធ្វើឲ្យមនុស្សដ៏ច្រើនទៅបាននៅសក្តិសិទ្ធិណាសុខោពុទ្ធានមោបាតោការកើតណាការកើតមានប្រពុតមួយព្រះអង្គមួយព្រះអង្គនាំមកនៅសក្តិសុខច្រើនណាស់ដល់មនុស្សសត្វនេះដល់មនុស្សដល់ទេវតាដល់ព្រំដល់សត្វដ៏ច្រើនទៅដែលអន្តូទៅនៅក្នុងសង្សាររបស់យើងនេះណានេះឯងគឺជាប្រវត្តិដែលជាប់ទាក់ទងអំពីការចោះចាប់បដិសន្ធិតាំងពីព្រះអង្គនៅជាសន្តុសតៈទេវបុត្របន្តបន្ទាប់រហូតមកដល់ប្រសូតមានប្រមាណប៉ុណ្ណេះមានការខ្វះខាតត្រង់កន្លែងណានោះសូមលោកម្ចាស់ជួយបំពេញសូមអនុមោទនាសាធុសាធុសាធុគណៈគេរៀបរាប់អំពីពុទ្ធប្រវត្តិស្ដាប់មើលទៅគួរឲ្យជ្រះថ្លាជាមួយដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គដែលជាព្រះបរមពោធិសត្វអញ្ចឹងយើងស្ដាប់ហើយយើងវិភាគទៅមើលរូបគំនូរណាញោមនៅខាងនោះបាទហើយយើងស្ដាប់ហើយយើងមើលតាមដំណើរតំណងហ្នឹងដូចអាមាវិជ្ជាខាងដើមអញ្ចឹងចូលមកវត្តឃើញតែរូបអត់ដឹងរឿងអត់ល្អទេរូបហ្នឹងតាមស្រួតទាស់ជាមួយគេគូទៀត
chứ tụi cu bởi lại chàng kê ốc đang xây khá tụi tòa rương đang tiệt đấy nhé nhớ ta đòi dương đang rương tớ tớ chỉ rương muôn mơ tớ chỉ đẹp là châu khôn ông phải hiếp châu khôn ông phải hiếp tại ấy châu nó sẽ là chăn tại ấy mơ tụi nà quân thập của quát tớ chỉ đẹp là đốt luôn dương đang đang đây chứ bần tay liên rô cổng nô khá nẹ cú có hai lai prea chẳng đã nhận nhau thì lên tam sở mây mây á nhận nhau mà khơi vọt na thế và niên sổ chiệt ta nâng niên tia xây dụng một thụ bài giang một vai vỡ lê đã sở hôn phạm môn đúng không nên đã hôn phạm môn spi cả tạp miên cả trọc dù ấy đốt nó sọc mây nhé nâng có tam sở na kê tao kì và cái chỗ này và đến hay nâng vọt na thế rù cùng nô nơi than tao và tăng miền cơ vọt nơi nắng nhiệt nhóm trên chỗ nông cơ ấy nè nông bê khá dương dọc từ hai lai tao vừa chú rôn bê đá có vừa xong đây tao vừa xạ xong và vừa làm môn phong tư tầm nào tầm nông cốt thập của vọt nâng đôi ngay đây bê bông cô đi sát cho chạc ông bê than tao sát mốc cứ ngay đây bỏ ông cho mốc nâng thơ ơi khăn ông lốt tiền mùn ngay để lốt cho chập để sàn thị nó nè nhẹ nhàng ơ cha để dương cua con chồng nắm thà mà nôm na để miên tóc rui tóc nhẹ nhàng mà nôm na để con khăn ông đào tròn lưng ăn miên bạch cơm ấy mà nôm coi như vậy ê ôi ê ốt ngay để lốt chập để sàn thị như vậy prăng nhẹ nhàng ơ cha tròn lưng á để lẽ thật nãy ông cha để dưỡng cua nợ khơi như rương năng và xa tròn năng ngay đây vợ ông cho chập để sản thị ngày đọc pram ca pinh bò rồi mấy khai à xa nhẹ nhông chịt đòn ngày bọn là xa là hạt bồ chi á cứ dương vừa rút nợ khơi ngay vợ ông lúc cho chập để sản thị đôi mà chập để sản thị khăn ông tê niên sở đệ mà hai mì dìa tê vì mà thuộc lưu nhiệt nhôm quạt xạ xuống quạt thà cho lưu kể thà lưu kể thà bệ phút ở miệt đá bộ tế tòa tè phổ phút pram phổ ông táo của phật mẹ này ọt hãy nhôm chlai mất phật mẹ này thế hãy nhôm cầu nó mạch tất chỉ nhầm nhầm đạn lộn nó bà này thầm mạch thế bật cái đó tin tất môn lục anh mà tin ta hơi nó nhông nó nâng á khá kể tha anh chẳng á nhẹt nhông quả ta lư kể tha ta lư kể tha cùng dục chật tục đạc sẽ đặt tờ trung bất tử miệt đa mũi trò trung tây bọc quạt nâng bàn tay bà rong bồ đi sạt mùi tê xong bây thì xoa mây cả lòng chứ ngọt bàn phong á nhẹt nhông tùm loa bọc bút tử miệt đa cực rụp cả nạp bà sốt bọt hay cứ trắng tay sao ấy bè vì là lại thờ hải ạc miền nơi bộ bọt mùi tiệt ấy thế nhẹ nhó bà bật lại bầy đà mùi miệt đà phì bầy nẹ ở nâng miền bọn ôn bà tha miệt đà mùi ở miền bọt bầu bọt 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 bầu nọc nông tây tới mùi ạc miền này thanh niên sử dụng hai mì dìa tê bí cứ lên tờ lọc mà về nhé nhẹ nhó lên tờ lọc mà về nhé
អស់អាយុពីទេវលោកហ្នឹងទៅព្រហ្មលោកទៅព្រហ្មលោកពួកអនាគាមីបុគ្គលដល់ព្រហ្មលោកហ្នឹងបរិនិព្វាននៅនឹងទៅលែងត្រឡប់មកវិញណាហើយមេត្តាព្រះសិហាមេត្រីមេត្តាផ្សេងទៀតដែលសន្សំបារមីច្រើនដោយនាងសិរិមហាមយាទេវីដែរហើយគេលើកឡើងមកទៀតគេថាអញ្ចេះចង់រូបពពុទ្ធ5ព្រះអង្គចាំបាច់គូកោគូមន់គូនាកទៅអីញាតិញោមធ្លាប់ឃើញទេណាញោមអើយណ៎ឥឡូវណ៎ឃើញទេបន្តគូគេថាឲ្យតែសមណៈគោដំគូរូបគោកកសានខោគូរូបមន់អីចឹងទៅកោនាកពៈមនុគូរូបនីអីទៅតែអញ្ចឹងទៅយើងអត់ដឹងទៅតណាស់បែបលោកមកពីនឹងទៅគេបានមកត្រាស់ដឹងនឹងហ្នឹងឯងតាមដំណើរតំណងហ្នឹងក្នុងពុទ្ធប្រវត្តិបាននិយាយទេញាតិញោមតែបើរឿងព្រេងខ្មែរមាននិយាយរឿងព្រេងខ្មែរទេមិនមែនរឿងដំណើរតំណងពុទ្ធប្រវត្តិអីទេណាញាតិញោមតើរឿងព្រេងខ្មែរនិយាយអំពីសត្វទាំងអស់ហ្នឹងមកយកសុទ្ធយកទៅចំម្នាក់មួយម្នាក់មួយទៅភ្ញាស់មកឲ្យដាក់ឈ្មោះខ្លួនឯងដែលយកទៅចំហ្នឹងទៅជារឿងព្រេងខ្មែរអត់មានរឿងព្រះអង្គគោដំដាក់គោដែរទៅព្រះអង្គកុកកសានធោដាក់មន់ទៅកុកក៏ដាក់ប្រែមកទៅមន់អីចឹងទៅអាហ្នឹងវាជារឿងមួយដែលយើងសាកសួរគេឲ្យច្បាស់ទៅព្រោះស្ដាប់ណាស់ពុទ្ធប្រវត្តិតែបើយើងអត់ចេះក៏ពិបាកស្ដាប់ដែរណាញាតិញោមឥឡូវយើងមើលពុទ្ធប្រវត្តិថ្ងៃដែលព្រះអង្គប្រសូតនោះម្ចាស់គ្រូចារិកាលើកឡើងបាញ់មិញខុសពីស្ត្រីដតីនៅក្នុងទីនោះមេដាមើលឃើញបុត្រដែរញាតិញោមនឹងមើលឃើញបុត្របុត្រពងធ្វើអីធ្វើអីហើយញោមមើលឃើញដែររាល់ថ្ងៃដែលពោពោះកាមុនមកអីនោះមើលឃើញទេមើលមិនឃើញផងតាមស្រួលនោះគ្នារើចុះរើឡើងនឹងមុខជូផងរីកផងតែព្រះនាងសិរិមហាមាយាមើលឃើញបុត្របុត្រនៅខាងក្នុងទីនោះមើលឃើញបុត្រញាតិញោមល្អណាស់ថ្ងៃព្រះអង្គដែលប្រសូតមកព្រះនាងសិរិមហាមាយាអត់មានស្រែកអីយ៉ាស់អីយ៉យដូចញាតិញោមទេញាតិញោមសិតអីយ៉ាស់អីយ៉យមែនទេញាតិញោមមែនមែនខ្មែរមិនដែលប្រសូតបុត្រទេញោមតាំងខ្មែរសួរយាយយាយមកអញ្ចឹងណាញោមណាប្របាក់ណាតែព្រះនាងសិរិមហាមាយាអត់ប្របាក់សោះយកដៃតោងមេរៀងបន្តិចប្រសូតបាក់ប្រសូតមកហើយញាតិញោមណាឃើញរូបអីឃើញទេឃើញអត់ណឹងប្រសូតដែរមកបរិយាបត្តិក្នុងនៃពុទ្ធប្រវត្តិលោកថាទៅតែប្រសូតតែប៉ាន់មើលទៅហាក់បីដូចជាបញ្ជូន16ឆ្នាំអញ្ចឹងហើយខ្លួនអាក្រាតែមើលទៅដូចមានគ្រឿងអលង្ការដូចមានសម្លៀកបំពាក់អញ្ចឹងមើលមកផ្លែតទេញ៉ឹងព្រមប៉អិនមកតិចមកទីអស់ស្ដេចចាក់ត្រឡប់ក្បាលស្ដេចនេះអីមកអស់មកទទួលម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងចុះពីដៃស្រីស្នំទៀតទៅក៏លោកនិមន្តលើផែនប្រតិពីណាបាន7ជំហាន7ជំហានហើយកូនខ្ញុំឯងកើតមកដើរភ្លាមអើបើកូនគោបានដើរបន្តិចណាខ្ញុំណាតើប៉ុន្តែមិនមែនកើតភ្លាមដើរផ្លែទេប៉ុន្តែព្រះសម្មាសម្ពុទ្ធអស្ចារ្យកូនខ្ញុំអាត្មាទៅបើកើតមកក្តីកើតមកក៏មិនដែរចេះពោល
ម៉ែឪដូចម្ដាយខ្ញុំហ្មងកើតភ្លៀងនឹងយំអង្ងាក់អង្ងាក់សំពាកមួយថាកើតភ្លៀងស្រែកយំស្វាគមន៍ជីវិតបញ្ជាក់ការពិតជីវិតវារងាអវិជ្ជាបន្លំបំផើមេតនីកើតមកនឹងបញ្ជាក់ដល់ខ្លួនឯងរងាមកបាត់ទៅហើយយំទៅហើយតែព្រះបរមពោធិសត្វប្រសូតមកលោកពោលបាត់ខ្លួនឯងចម្បងជាងគេក្នុងលោកនេះខ្លួនអាត្មាឯងកំពូលលើសគេក្នុងលោកនេះអាត្មាឯងនឹងប្រសើរណាស់ប្រសើរជាងគេក្នុងលោកនេះជាតិនេះជាតិចុងក្រោយហើយជាតិមុខទៀតអាត្មាឯងលែងកើតទៀតហើយតែឥឡូវឈប់កើតមកបណ្ដឹងអ្ហ្មេចមនុស្សយើងចេះដឹងនិយាយព្រះសន្ធិដ្ឋដឹងអ្ហ្មេចស្រុកញោមដឹងអ្ហ្មេចញោមហើយញោមស្រុកញោមមានលើព្រះសន្ធិដ្ឋទេម៉ែចេះឆ្ងល់ព្រះបរិនិព្វានចេះមកសន្ធិដ្ឋលើមនុស្សគ្រប់គ្នាអញ្ចឹងខ្លះគេនិយាយអត់ព្រះសន្ធិដ្ឋអស់មកព្យាបាលមនុស្សលោកអីចុះព្រះនោះមិនក៏មកវិណាទៀតហើយមកសន្ធិដ្ឋទៀតហើយបានបរិនិព្វានឡើង2550ឆ្នាំផ្លាយមកហើយញាតិញោមហើយដើមមកសន្ធិដ្ឋលើដល់មនុស្សចេះតថាមិនដឹងមកពីណាសន្ធិដ្ឋបងជាព្រះសន្ធិដ្ឋតាមស្រួតព្រីសន្ធិដ្ឋក៏មិនដឹងអានអីតិចចោតព្រះសន្ធិដ្ឋអានអីតិចចោតព្រះសន្ធិដ្ឋហើយព្រះអង្គបរិនិព្វានបាត់ទៅហើយណាញាតិញោមញោមណាបើលើគេមកប្រាប់អញ្ចឹងកុំជឿគេណាញាតិញោមព្រះអង្គលែងមកកើតហើយព្រោះព្រះអង្គបញ្ជាក់តាំងថ្ងៃព្រះអង្គប្រសូតម្ល៉េះរហូតដល់ព្រះអង្គបរិនិព្វានព្រះអង្គបញ្ជាក់មកអញ្ចឹងប៉ុន្តែសេចក្តីដែលពរោះល្អនឹងច្រើនណាស់នៅក្នុងពុទ្ធប្រវត្តិនឹងញាតិញោមមានឱកាសអីយកសិភៅពុទ្ធប្រវត្តិមកក្បាលមកក្បាលជាវមកយកមកអានទៅបើអានខ្លួនឯងមិនរួចទេឲ្យចៅអានទៅឲ្យចេះដល់ចៅផងហើយមកដល់វត្តនឹងឃើញរូបគេគូនឹងកន្លែងណាខុសប្រាប់គេទៅតែនេះគេមិនគូអញ្ចឹងទេវាគូអញ្ចេះគូអញ្ចឹងវាមិនត្រូវអញ្ចឹងយើងអាចយល់ដឹងផងណាញាតិញោមណាណាខ្ញុំកណាបានបញ្ជាក់ប្រថែមបានច្រើនទេលោកម្ចាស់សួរលោកម្ចាស់បន្តិចទៀតហើយព្រោះមិនដែលបានសួរចៅអធិការផងណាញោមណាណងឯងអញ្ចឹងសូមលោកម្ចាស់នឹងនិមន្តបញ្ជាក់រៀបរាប់រឿងព្រះអង្គត្រាស់ដឹងបន្តិចមើលកាលណាព្រះអង្គត្រាស់ដឹងក្នុងសេចក្តីនៃការត្រាស់ដឹងនឹងធ្វើឲ្យមនុស្សទាំងឡាយដែលងប់ងុយជាមួយនឹងកាមជាមួយនឹងកិលេសជាមួយនឹងតណ្ហានឹងបានភ្លឺស្វាងឡើងហើយនៅក្នុងធម៌អរតនីប្រសងសំដែងធម៌ក៏មានធម៌មួយថាត្រង់ចំណុចមកឃ្លានោះគេថាសត្វលោកងប់ងុយណាស់ឮស្គរដាស់ក្រោកឡើងបានធ្លាប់ចេះណ៎នឹងសត្វលោកលងុយណាស់ងោកងុយណាស់តើលឺស្គរដាស់ហ្នឹងគឺក្រោកឡើងបានអញ្ចឹងដោយសារស្គរមកអត់ព្រះអង្គត្រាស់ដឹងក៏សត្វលោកនៅតែលងុយដដែលនៅតែងោកងុយដដែលសេចក្តីអស្ចារ្យក្នុងការត្រាស់ដឹងយ៉ាងណាយ៉ាងណាសូមនិមន្តបន្តទៀតសូមអនុមោទនាហន្តេបពិតលោកម្ចាស់ដ៏ចម្រើនការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធណាពាក្យថាត្រាស់ដឹងគឺជាការរកឃើញនៅអ្វីមួយនោះដែលមនុស្សដ៏ច្រើនទៅដល់មនុស្សនិងទេវតាព្រមដ៏ច្រើនទៅរកអត់ឃើញហើយតើតែមានបុរស
គឺជាព្រះបរមពុទ្ធិស័ក្តិនេះរកឃើញនៅការត្រាស់ដឹងធ្វើឲ្យមនុស្សនិងទេវតាស្ងើចសរសើរញាតិញោមជ្រះថ្លារីករាយសប្បាយចិត្តណាស់ហ៊ានទាំងប្រព្រឹត្តបដិបត្តិតាមទៀតណាស់ញាតិញោមអ្នកខ្លះនឹងឯងបូជានៅជីវិតដើម្បីព្រះសម្មាសម្ពុទ្ធណាស់នឹងមកអំពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងណាស់ពីព្រោះការត្រាស់ដឹងនេះមិនមែនបានមកអំពីការតែងដោយមាសដោយប្រាក់ទេការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺជាការបំពេញនូវពុទ្ធាការកធម៌ណាស់មានការបំពេញនៅបារមី10មហាបរិច្ចាគ5ចរិយាដីវេទនីយយ័តណាស់ញាតិញោមអត់មានជារឿងងាយងាយទេញាតិញោមធ្វើស្រែមួយឆ្នាំទៅមួយឆ្នាំនេះត្អូញពិបាកណាស់ធ្វើស្រែកូនកសិករពិបាកអញ្ចឹងតែតាមពិតទៅពិបាកប៉ុណ្ណឹងមួយគ្រាន់តែជារឿងដោះស្រាយក្នុងរឿងជាបច្ចុប្បន្នតែបន្តិចបន្តួចតែប៉ុណ្ណឹងទេតែដោះស្រាយនៅជីវិតទៅអនាគតឬក៏ថាដោះស្រាយនៅជីវិតរបស់សត្វលោកដែលអន្តរទៅនៅក្នុងសង្សារវដ្តដោះស្រាយនៅជីវិតរបស់ទេវតាប្រព្រំនោះឲ្យបានស្គាល់រស់នៃព្រះនិព្វានមិនមែនអញ្ចឹងទេពិបាកណាស់ញាតិញោមណា4អសង្ខៃកំរៃមួយសាងកាប់ទើបបានត្រាស់ដឹងជាពុទ្ធនឹងគ្រាន់តែជាការព្យាយាមទេណាញាតិញោមគ្រាន់តែគិតនឹងឯង7អសង្ខៃវាចាចេញ9អសង្ខៃព្យាយាមឲ្យបានត្រាស់ដឹងជាពុទ្ធនេះ4អសង្ខៃទៀតអញ្ចឹងទេមិនមាន20អសង្ខៃកំរៃមួយសាងកាប់ទើបបានត្រាស់ដឹងជាពុទ្ធហើយមួយអសង្ខៃនោះច្រើនណាស់ញាតិញោមសរសេរលេខ1នឹង1សរសេរលេខ0នឹង140 0ទើបស្មើទៅនឹងមួយអសង្ខៃច្រើនណាស់ញាតិញោមមិនរាប់មើលណាច្រើនច្រើនតែសត្វលោកនឹងគិតថាធ្វើមិនបានណាធ្វើមិនបានទេធ្វើមិនបានទេវាទាល់តែនោះមាននៅបញ្ញាហើយមាននៅការព្យាយាមខ្លាំងខ្លាណាស់ទើបបានស្គាល់នៃការត្រាស់ដឹងដោយហើយទៅសម្បីតែការប្រព្រឹត្តបដិបត្តិខ្លួននេះឲ្យជួបទៅនឹងព្រះសម្មាសម្ពុទ្ធនឹងក៏មិនងាយដែរណាញាតិញោមណាការកើតឡើងជាព្រះសម្មាសម្ពុទ្ធនឹងគឺជារឿងក្របាត់ទៅហើយតែការកើតមកជាមនុស្សនេះក៏ជារឿងក្រមួយទៀតនេះណាអញ្ចឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលអស្ចារ្យណាគុណចាស់គឺជាការរកឃើញនៅអ្វីមួយឬក៏ថាការជីករំលើងនៅវត្ថុដែលជាវត្ថុនាំសត្វលោកឲ្យដល់នៅទីបរមសុខពូនគឺព្រះនិព្វានណាឬក៏ថាដឹកនាំសត្វលោកនោះឲ្យរួចផុតអំពីសេចក្តីទុក្ខណាស់នឹងហៅថាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺអស្ចារ្យអញ្ចឹងណាស់ការបំពេញទុក្ខរតិនិយាអីមានលោកយាយលោកតាមួយចំនួនទៅគាត់មិនបានសិក្សាឲ្យយល់ជ្រៅជ្រះទៅថាព្រះអង្គខំណាស់ទុក្ខរតិនិយា6ឆ្នាំទៅបានត្រាស់ដឹងជាពុទ្ធតាមពិតមិនមែនទេមិនមែនការទុក្ខរ
កិរិយានេះធ្វើឲ្យព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធអត់អញ្ចឹងឯណាញាតិញោមគ្រាន់តែជាការទទួលនៅអំពើកម្មរបស់លោកដែលលោកប្រព្រឹត្តនៅអកុសលធម៌ពីអតីតទេណាណែចង់បញ្ជាក់ថាសត្វលោកនេះប្រព្រឹត្តទៅតាមអំណាចនៃកម្មណែកម្មណាវត្តតីលោកោសត្វលោកប្រព្រឹត្តទៅតាមអំណាចនៃកម្មកម្មនេះគឺជាអ្នកចាត់ចែងណាហើយចាត់ចែងហ្នឹងអត់មានចាត់ចែងថាអូប្រពុតប្រពោរិស័តអីមិនហ៊ានឲ្យផលមិនមែនអញ្ចឹងទេចង់បញ្ជាក់ថាទោះបីជាប្រពោរិស័តជានិយតពោរិស័តក៏ដោយចុះក៏នៅតែកម្មនឹងមានអំណាចមកជ្រៀតជ្រែកបានដែរណែព្រះអង្គទុក្ករតិនិយាការធ្វើទុក្ខវេទនាខ្លួនឯងអត់បាយអត់ទឹកហ្នឹងមិនមែនបានត្រាស់ដឹងទេទោះតែព្រះអង្គញាក់រលឹកឃើញខាងក្រោយមកឯនេះទេណាទៅព្រះអង្គពិចារណាថាការធ្វើរបស់តថាគតការធ្វើរបស់យើងនៅក្នុងឱកាសវេលាពេលនេះមិនបានត្រាស់ដឹងទេបែរលែងប្រព្រឹត្តបរិបត្តិអញ្ចឹងទៅណាញាតិញោមមកប្រព្រឹត្តនៅធម៌ប្រព្រឹត្តនៅក្នុងអរិយមគ្គមានអង្គ8នេះទៅបានត្រាស់ដឹងជាប្រពុតណាការដែលធ្វើឲ្យព្រះអង្គបានត្រាស់ជាប្រពុតមិនមែនព្រះអង្គធ្វើទុក្ករៈកិរិយាដោយលំបាកយ៉ាក់យ៉ាប់បានត្រាស់ដឹងជាប្រពុតមិនមែនអញ្ចឹងទេណាប្រព្រឹត្តនៅណាដើរទៅតាមគន្លងនៃផ្លូវរបស់ប្រពុតមុនគឺការប្រព្រឹត្តនៅអាខានគឺកមៈទាំង8នេះជាផ្លូវបានដល់នៅព្រះនិព្វានណាក៏ជាផ្លូវធ្វើឲ្យព្រះអង្គបានត្រាស់ដឹងជាប្រពុតផងដែរប្រសិនណាព្រះអង្គមិនបានប្រព្រឹត្តបរិបត្តិទៅតាមអាខានគឺកមៈទាំង8នឹងទេនៅទៅទុក្ករៈកិរិយារាប់ម៉ឺនរាប់សែនឆ្នាំក៏មិនបានត្រាស់ដឹងជាប្រពុតដែរទោះតែព្រះអង្គស្លាប់បាត់បង់ជីវិតទៀតមិនបានត្រាស់ដឹងជាប្រពុតផងប៉ុន្តែព្រះអង្គលះបង់នៅផ្លូវនោះណាលះបង់នៅផ្លូវនោះហើយតាំងចិត្តថាបន្តពីនេះទៀតផ្លូវនេះតថាយើងលែងដើរហើយពីព្រោះមិនមែនធ្វើឲ្យយើងបានត្រាស់ដឹងជាប្រពុតទេណាតតែប្រព្រឹត្តនៅធម៌មជ្ឈមៈបដិបទាអញ្ចឹងទៅជាផ្លូវដ៏ត្រង់អញ្ចឹងទៅទៅធ្វើឲ្យព្រះអង្គបានត្រាស់ដឹងជាប្រពុតហើយក្រោយតែពេលត្រាស់ដឹងជាប្រពុតនឹងឯងអត់ងាយសម្ដែងពធទៀតណាញាតិញោមអត់ងាយសម្ដែងពធទេទាល់តែមានអ្នករតនីទៅព្រះអង្គសម្ដែងដែលព្រះអង្គយល់ថាការស្វែងរកនៅពធរបស់ព្រះតថាគតនោះគឺមិនសំណុកនឹងបានទេលំបាកវេទនាណាអញ្ចឹងទេសត្វណាដែលមាននៅកិលេសនេះក្រាស់ហើយបញ្ចេញនៅដៃគឺសទ្ធាមកតថាគតនឹងឲ្យនៅធัวណាជាផ្លូវនៃការត្រាស់ដឹងណាមែនព្រះអង្គឆ្មើងថាមិនសំដែងធัวឲ្យខំដើររោយ៉ាងនេះមិនសំដែងធัวប្រាប់ណាទាំងអស់មែនអញ្ចឹងទេតែព្រះអង្គចាំមើលថាសត្វណាដែលមានកិលេសស្ដើងទើបអាចទទួលយកនៅធัวរបស់លោកបានណាដូចជាសហម្បតីអីមករតនីអីហ្នឹងរតនីព្រះអង្គសំដែងពធហ្នឹងកាយយល់ខុសថាព្រះអង្គហ្នឹងមិនសំដែងពធទេបើមិនសំដែងពធហ្នឹងការស្វែងរកពធហ្នឹងរត់ធ្វើអីតាមពិតទៅសហម្បតីហ្នឹងគ្រាន់តែយល់ប៉ុណ្ណឹងតាមពិតកាយយល់របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនសំដែងធัวបើសិនណាព្រះអង្គសំដែងធัวចុះសត្វខ្លះកិលេសខ្លះណាព្រះអង្គពយល់យ៉ាងម៉េចអត់យល់មិនខាតពេលវេលាអត់ចំណេញពេលវេលាណាមនុស្ស2នាក់ញាតិញោមពុទ្ធបរិស័ទមនុស្សម្នាក់ដែលយើងមើលហើយនៅតែអត់ជាមនុស្សម្នាក់ទៀតដែលយើងមើលទៅជា2ហ្នឹងយើងមើលមួយណាញាតិញោមមើលមួយណាមើលមនុស្សដែលមើលទៅជាឬក៏មើលមនុស្សដែលមើលទៅអត់ជា
មើលមនុស្សឲ្យមើលទៅជាណានឹងដូចគ្នាដែរការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធការរកចាក់ខ្លួននៅអរិយសច្ចធម៌ណាញាតិញោមពុទ្ធបរិស័ទបើសិនឲ្យយកធម៌នោះទៅសំដែងពធដល់ពពួកដែលពោពេញទៅដោយអវិជ្ជាការល្ងឹតល្ងងទៅគឺអត់ងាយបានសម្រាប់ពធទេអញ្ចឹងទេចាំមើលតើសត្វណាដែលមានកិលេសស្ដាយណាទៅប្រមាលឃើញដល់បញ្ចវៈទាំង5នោះដែលព្រះអង្គដែលជាអ្នកបំរើព្រះអង្គហ្នឹងគឺជាអ្នកមានកិលេសហ្នឹងណាស់ស្ដើងទៅព្រះអង្គអាចជាស័យសំដែងពធប្រាប់ប្រោះគឺសំដែងធម៌ចក្រវត្តនៈសោតហ្នឹងញាតិញោមពុទ្ធបរិស័ទអាហ្នឹងឯងគឺជាការប្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមានភាពអស្ចារ្យណាប្រគុណម្ចាស់ហើយញាតិញោមពុទ្ធបរិស័ទក៏បីយល់ព្រះអង្គបានប្រាស់ដឹងជាពុទ្ធនេះមិនជារឿងសំណប់ទេហើយញាតិញោមមួយចំនួនទៅនិយាយគ្នាថាពុទ្ធោពុទ្ធពធោប្រសងណាកើតមុនទៀតណាតាមពិតពធោញាតិញោមពុទ្ធបរិស័ទមានយូរហើយតែយើងអត់ដឹងណែយើងមិនដឹងគណៈតែយើងមិនដឹងនឹងយើងអត់យល់ហើយទោះតែពេលមិនយល់អត់មាននរណាប្រាប់យើងនៅតែអត់ដឹងអញ្ចឹងណែតាមពិតនៃចិសិលនោះមានយូរណាស់ហើយការប្រព្រឹត្តនៅអំពើល្អអំពើអាក្រក់នេះវាមានយូរណាស់ហើយតែអត់មាននរណាប្រាប់យើងទាល់តែមានពពុទ្ធពពុរិស័កបានស្វែងរកនៅពធដឹងថានឹងគឺជាធัวដែលធ្វើឲ្យសត្វលោកនោះរួចចាក់ទីផុតទុកទើបយកមកប្រាប់យើងណែដូចជាបរិះម្នាក់ដែលធ្វើដំណើរឡើងលើភ្នំហើយភ្នំនោះមានទឹកតែអ្នកស្រុកនៅជុំវិញភ្នំនោះអត់ជឿស្រាប់តែបរិះនោះឡើងទៅដល់ហើយឃើញទឹកដងទឹកនៅលើកទីងភ្នំនោះយកមកឲ្យអ្នកស្រុកណែអញ្ចឹងទេសួរថានៅលើកទីងភ្នំហ្នឹងបរិះហើយនឹងទឹកនរាកើតមិនណែបរិះហើយនឹងទឹកនរណាកើតមុននរណាដែលនៅលើកទីងភ្នំមុនបរិះមុនទឹកមុនណាអញ្ចឹងទេទឹកនេះគឺមានមុនបោបរិះយ៉ាងណាមិញព្រះធម៌ក៏ដូចគ្នាដែរមានយូរណាស់ហើយណាមានយូរណាស់ហើយតែអត់មាននរណាប្រាប់យើងហើយតើព្រះអង្គបានត្រាស់ដឹងអញ្ចឹងទៅព្រះអង្គប្រាប់យើងអញ្ចឹងទៅយើងយល់យើងបរិបត្តិតាមពីព្រោះយើងគ្រប់គ្នាសត្វជាអ្នកមាននៅសមាទិដ្ឋិការយល់ត្រូវហើយតើពេលមានអ្នកប្រាប់ទៅត្រូវបរិបត្តិតាមអញ្ចឹងទៅធ្វើឲ្យយើងនេះឯងរួចចាក់ទីផុតទុកណាអានឹងចង់បញ្ជាក់ថាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាំមកនូវសេចក្តីសុខសេចក្តីចម្រើនការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដើម្បីជាប្រយោជន៍ដល់សព្វសត្វទាំងអស់ការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធធ្វើឲ្យសត្វលោកនេះឯងប្រព្រឹត្តនូវសេចក្តីល្អដឹងគុណម៉ែដឹងគុណឪជាអ្នកសេវោទៅដោយបញ្ញាដូចជានៅក្នុងឱកាសវេលាពេលហ្នឹងបើសិនមិនមានព្រះអង្គត្រាស់ដឹងទេស្មានតែញាតិញោមពុទ្ធបរិស័ទមាននៅលើសាលាធម្មសភាហ្នឹងអត់ទេវាទាល់តែមានព្រះសម្មាពុទ្ធត្រាស់ដឹងអញ្ចឹងទៅទើបមានអ្នកបួសនៅក្នុងព្រះសាសនាទើបមានវត្តអារាមទើបមានញោមពុទ្ធបរិស័ទបានឱកាសពេញបុណ្យពេញកុសលអាហ្នឹងឯងគឺជាប្រយោជន៍ណាស់ញោមពុទ្ធបរិស័ទមើលមើលហើយជាហេតុនាំមកនូវសេចក្តីសុខផងដែរញាតិញោមគ្រប់គ្នាដែលស្ដាប់ពធនៅក្នុងឱកាសវេលាគ្រាហ្នឹងអุปនិស្ស័យនៃការស្ដាប់ពធសូម្បីតែមួយគាថាណាញាតិញោមនឹងបានជួបព្រះសម្មាសម្ពុទ្ធអង្គណាមួយខាងក្រោយនេះឆាប់ឆាប់ចាប់ណែចង់និយាយឲ្យច្រើនចឹងគឺឆាប់ឆាប់ដល់ឯងអត់ជ្រឿងងាកយូរទៅញាតិញោមស្ដាប់ពធយល់ចូលចិត្តអញ្ចឹងទៅស្លាប់បាត់បង់ជីវិតកើតទៅក្នុងឋានទេវលោកចុតិបដិសន្ធិមកជាមនុស្សវិញទួនសាសនាព្រះសាមេត្រីស្ដាប់ព្រះធម៌សូម្បីតែមួយទីថារួចចាក់ទីផុតទុកបានដល់នៅទីព្រំសុខ
នឹងក៏ដោយអំណាចនេះយើងគ្រប់គ្នានេះបានជួបនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធក៏បានស្គាល់នៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែរទាំងនេះសូមញាតិញោមទាំងអស់ប្រកោនចិត្តជ្រះថ្លាចំពោះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធចំពោះការសន្សំនៅឧបនិស្ស័យដើម្បីជាប្រយោជន៍ឧច្ចៈទីផុតទុក្ខកំបីអខលាយសូមអនុមោទនាសាធុសាធុសាធុគណៈលោកចាស់បានលើកឡើងមកនៅការត្រាស់ដឹងនឹងព្រោះមានព្រោះស្ដាប់ស្ដាប់ទៅគួរជ្រះថ្លាហើយយើងលំអោនចិត្តដើម្បីប្រព្រឹត្តទៅក្នុងការត្រាស់ដឹងរបស់ព្រះអង្គញាតិញោមអើយស្ដាប់បានអត់បានការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធគឺនាំមកនៅសេចក្តីសុខសម្រាប់សត្វលោកសព្ទហោពុទ្ធាអ្នកមកបាតោព្រះពុទ្ធិហង្គោពោពេញក្លាហានកសាងបារមីសេរីកាត់កាន់រហូតដល់បានត្រាស់ជាព្រះពុទ្ធឃើញទេញាតិញោមការត្រាស់ដឹងហើយនាំមកនៅសុខបំបែកសម្បុកតដ្ឋិកំហូចដោយធម៌ទេសនាថ្លៃថ្លារងរួចសុខមានអ្វីដូចពោលគឺព្រះនិព្វាននិព្វានណាស់បរមសុខខាងសេចក្តីសុខដតេតេតេដែលក្រៃលែងជាងព្រះនិព្វានគឺធម្មំសរណំ ហេឆា